ស្នាមញញឹមនឹងភាពកក់ក្ដៅភាសាបងប្អូនបាត់ទៅណាអស់ហើយយើងធ្លាប់សន្យាថាមិនបោះបង់ចោលគ្នាឡើយទូធ្លាប់ឆ្លុះគ្នាក៏ដោយនៅតែជាបងប្អូនគ្នាមួយធ្លាប់គេងរួមគ្នាចាំទេចានមួយយើងធ្លាប់ញ៉ាំរួមគ្នាដៃដ៏ស្អតទន់ធ្លាប់ជូបទឹកភ្នែកលួងលោមគ្នាគ្រាន់តែរំកិលពេលាតើក្ដីស្រឡាញ់បាត់ទៅណាយូរប៉ុណ្ណាហើយដតទេអ្នកណាផ្លាស់ប្ដូរនីស័យឲ្យលែងសើខ្វល់សុខទុក្ខគ្នាយូរប៉ុណ្ណាហើយតែយើងខានដល់គេស្មើគ្នាពេលនេះភ្នែកយើងសម្លឹងគ្នាចាត់ទុកគ្នាក្នុងន័យបែបណាយើងជាបងប្អូនមិនអាចថ្ងៃគ្នាយ៉ាងណាបើថ្ងៃមុនខំលើកលែងតួឲ្យគ្នាផងណាបងអូនគឺជាភាសាដែលស្ដាប់ឮហើយមិនឯកោឲ្យលែងសើខ្វល់សុខទុក្ខគ្នាយូរប៉ុណ្ណាហើយតែយើងខានដល់គេស្មើគ្នាពេលនេះភ្នែកយើងសម្លឹងគ្នាចាត់ទុកគ្នាក្នុងន័យបែបណាយើងជាបងប្អូនមិនអាចចោលគ្នាមិនថាពេលយើងឆ្ងាយគ្នាយ៉ាងណាបើថ្ងៃមុនខំលើកលែងតួឲ្យគ្នាផងណាបងអូនគឺជាភាសាដែល